ចាសសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាសសុខសប្បាយជាទេចាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនអំពីរបៀបនំញ៉ាំលេងម្ដងចានំនេះគឺគេចាលក់នៅតាមផ្លូវបងប្អូនចាហើយចានឹកឃើញនំនេះគឺឃ្លៀនតែម្ដងឥឡូវនេះខ្ញុំនឹងមកបង្ហាញបងប្អូនអំពីរបៀបធ្វើរបស់វាចាអញ្ចឹងកុំឲ្យខាត់ពេលយូរយើងមកតាមដានទស្សនាវិធីធ្វើទាំងអស់គ្នា ថ្ងៃនេះខ្ញុំនឹងធ្វើនំពីរប្រភេទចាមួយគឺនំកងមួយទៀតគឺនំក្រូចចានំក្រូចសណ្ដែកផ្អែមចាអញ្ចឹងនេះគឺខ្ញុំមានសណ្ដែកបាយរបស់យើងចាមួយខាប់ចាខ្ញុំលាងទឹកវាឲ្យស្អាតចាលាងទឹកជម្រះប្រហែលជា3-4ដងរហូតតដល់តែទឹកនឹងវាថ្លាចាបន្ទាប់មកយើងត្រូវទុកនឹងឬត្រាំសណ្ដែកបោះយើងនៅក្នុងទឹកនឹងចារយៈពេល បន្ទាប់ពីសដៃយើងបានរីកហើយចាយើងយកវាមកចាក់ចូលទៅក្នុងឆ្នាំងមួយទៅហើយយើងដាក់ទឹក500ml ចូលចាហើយយើងត្រូវស្ងោរសដៃយើងនឹងឲ្យវាឡើងរីកសិនបងប្អូនចាបន្ទាប់ពីសដៃយើងបានស្ងោរឡើងផុយហើយបងប្អូនចាគឺខ្ញុំដាក់ស្ករសចំនួន600g ចូលខ្ទិះដូងចំនួន60ml អំបិល3g ហើយកាក់ដូង50g ហើយនឹងស្ករត្នោតចំនួន2 ស្លាបព្រាបាយកំពុំប្រេងឆា1 ស្លាបព្រាបាយបន្ទាប់មកយើងត្រូវចាកូរវាឲ្យជាប់រហូតចឹងទៅបងប្អូនចាគឺខ្ញុំប្រើ ចាដើម្បីកុំឲ្យវាស្ងួតនៅផ្នែកខាងលើនៃសដែករបស់យើងបងប្អូនបន្ទាប់មកគឺយើងថ្លឹងសដែករបស់យើងទៅចាហើយបងប្អូនចង់បាន30នំឬក៏40នំបងប្អូនចែក1/30ឬក៏40ទៅយើងនឹងឃើញទម្ងន់សដែករបស់យើងមួយមួយហើយចាយើង ថ្លឹងវាឲ្យស្មើស្មើគ្នាហើយយកវាមកលុញឲ្យមូលមូលបែបនេះហើយថ្ងៃនេះគឺខ្ញុំធ្វើតែប្រហែលជា10នំអីទេបងប្អូនចាហើយសណ្ដែកដែលខ្ញុំនៅសល់គឺខ្ញុំដាក់នៅក្នុងទូទឹកកកចាឬក៏ដាក់នៅផ្នែកខាងលើក៏បានដែរបានតែ2-3ថ្ងៃឬក៏ដាក់នៅទូទឹកកកហ្នឹងកកហ្នឹងច្រើនមួយអាទិត្យដែរ ចាបន្ទាប់មកយើងមកលាយគ្រឿងផ្សំម្សៅក្រៅរបស់យើងចាមានដូចជាអង្ករដំណើបអង្ករខ្សាយស្ករសបេកឃីងផាវឌឺ អំបិលខ្ទិះដូងហើយនឹងទឹកចាយើងចាក់ចូលគ្នាបន្តិចម្ដងបន្តិចម្ដងបែបនេះហើយយើងច្របល់ចាម្សៅរបស់យើងនឹងចាច្របាច់ច្របល់វារយៈពេលប្រហែលជា 2-3 នាទីចាបន្ទាប់ពីយើងញីប្រហែលជា 2-3 នាទីហើយចាយើងត្រូវគ្របវាទុកចោលប្រហែល 1 ម៉ោងសិន ចំនួនម្សៅហ្នឹងប៉ះសិនបើសដែកយើង 10g យើងដាក់ម្សៅចាចំនួន 15g ទៅបងប្អូនចាហើយយើងលុញវាឲ្យមូលមូលទាំងពីរហ្នឹងហើយយើងយកវាមកគ្របជាមួយនឹងចាសដែករបស់យើងបែបនេះចាហើយវានឹងធ្លាក់ចុះទៅបន្តិចបន្តបន្តិចម្ដងហើយបងប្អូនចាកុំភ័យអីដោយសារតែសាច់ម្សៅនេះគឺវាទន់ណាចាអញ្ចឹងបងប្អូនពេលលុញហ្នឹងរៀងថ្នមដៃបន្តិចទៅ ចាហើយនំក្រូចរបស់យើងហ្នឹងការយើងត្រូវសកត់វាបន្តិចចាហើយគឺខ្ញុំជ្រលក់ជាមួយនឹងចាល្ងខ្មៅហើយដំបងហ្នឹងគឺខ្ញុំជ្រលក់ទឹកបន្តិចទើបយកវាមកជ្រលក់ជាមួយនឹងល្ងហើយចាំដាក់នៅលើនំរបស់យើងចានៅពេលដែលខ្លាញ់វាឡើងកម្ដៅល្អហើយចាំប្រហែលជា 160°C ហើយបងប្អូនមិនត្រូវបង្ខំភ្លើងទេចាយើងបំពងសន្សំឲ្យវាឡើងឆ្អិនសាច់នំហើយនឹងឡើងពណ៌ក្រហមល្អ ហើយម្សៅដែលខ្ញុំនៅសល់ហ្នឹងចាគឺខ្ញុំយកវាមកលុញធ្វើចាននំកងហើយនំកងនេះគឺខ្ញុំធ្វើមីនីនំកងចានំកងតូចតូចអញ្ចឹងគឺខ្ញុំយកចង្កឹះហ្នឹងចាមករុកចំកណ្ដាលហើយខ្ញុំវែកវាបន្តិចអញ្ចឹងបងប្អូនចាកុំឲ្យវាមានប្រហោងខ្លាំងពេកចាហើយយើងដាក់ចូលទៅក្នុងខ្លាញ់បំពងដូចគ្នាទៅនៅពេលដែលវាបំពងឡើងក្រហមហើយយើងស្រង់វាទុកមួយឡែក ហើយបន្តិចទៀតគឺខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើស្ករឲ្យវាឡើងស្រួយឆ្ងាញ់តែម្ដងបងប្អូននេះយើងមកធ្វើស្ករនំកងចាគឺខ្ញុំមានស្ករក្រហមចំនួន4 ស្លាបព្រាបាយចាខ្ញុំចាក់ទឹកបន្តិច
hay nâng công đã trà scotch nấu chấm nôn trà mùi trong slapre trà và hai chế mùi slapre cà phê bông bốn trà hay dân cồng cầu viên bông bốn trà và toa mắc cứ nhôm đã ẩm bơ trà mùi chập hay nâng croch má bẩn tịch trà và toa mắc dân đã rụng ngò về hồ toa làng trường cón hay và sân ở bông bốn trà ngoài đăng thà về rồi bồn na rồi về rắn dân ai và toa tại vì nó không tật bài đi cha nó pe để dân vô tranh máu dân pa với tha vì rằng rừng hái mới đây tha dân ai bật phượng bàn hái và tập máu cứ nhung đã lưng ngồi so trốn cha hai dân tổ lẽ nông con rồi bà dân trốn tới cha cứ rủi ro chỉ cả sai hái cha dân đồng nghiệp vì bài nắng cha lại ní cứ nông con nông cùi rồi bà nhìn nhung cha rủi ro hái nhà này vậy tôi cứ rút chiếc chân anh hơi sẽ bỏ khẳng khai xuôi chân anh mình tên cha nông cổ hơi xin nổ khẳng khăn ông mê rút chiếc bà em mốt hơi trong này nông con vĩnh cư cha rút chiếc bà em chân anh thay mà đoàn nên chung mình chấp nên khá nhóm xô mà con chán mong bồn tặng ọc khá nê đã cho chất tam nàn tài xin à video rồi bọn nên khá nhóm cha và xin mà mong bồn cho chất xô mê ta chui share video rồi bọn nên khá nhóm nạ mùi phó nâng complete chui follow page tàng p rồi bọn nên khá nhóm cha cư rụng đua fast food nâng vai kitchen ọc con chán chung rèm clear.